បរិស័ទដូចជាទីគ្រប់ទាំងឡាយក្នុងការជាលំដាប់បន្ទាប់អំពីព្រះបរមសាស្តាទ្រង់បានទទួលដង្វាយជាបច្ឆមបណ្ឌបត្តិមកព្រះអង្គបានជាងទៅគង់លើផ្ទាំងថ្មមួយរៀងដូចជាក្រែស្ថិតនៅចន្លោះដើមសាលព្រឹកមួយគូចន្លោះប្រហែល200ម៉ែត្រពីកន្លែងសម្រាប់បន្ទាប់មកព្រះភគវ័នបានហៅព្រះអានន្ទព្រមទាំងសាវកមកសរសើរនិងទូមានផ្ដាំព្រះអវតចុងក្រោយបង្អស់ថាតថាគតនឹងបរិណិព្វានក្នុងថ្ងៃនេះមនាលអានន្ទអ្នកមានគុណសម្បត្តិយ៉ាងច្រើនតាមបម្រើតថាគតដោយបរិសុទ្ធមនាលអានន្ទមនាលសាវកទាំងឡាយធរនិងវិន័យបានសម្ដែង55រួចហើយនឹងបានជាគ្រូបាអាចារ្យរបស់អ្នកនៅពេលអស់ពីតថាគតទៅមនាលអានន្ទបុគ្គលឯណាមួយគឺភិក្ខុក្តីភិក្ខុនីក្តីឧបាសកក្តីឧបាសិកាក្តីជាអ្នកប្រតិបត្តិធម៌វិន័យតាមសម្គាល់ដល់ធម៌វិន័យជាអ្នកប្រតិបត្តិដោយសេចក្តីគោរពកោតក្រែងដល់ធម៌វិន័យប្រព្រឹត្តតាមធម៌វិន័យជាប្រក្រតីបុគ្គលទាំងអស់នោះបានឈ្មោះថាធ្វើសក្ការៈនឹងតថាគតធ្វើនៅសេចក្តីគោរពតថាគតរាប់អាននៅតថាគតបូជានៅតថាគតដោយបដិបត្តិបូជាជាបូជាយ៉ាងក្រៃលែងដូច្នេះចូលអ្នកទាំងឡាយប្រឹងប្រែងញ៉ាំងកិច្ចទាំងពួងគឺប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដទៃនិងត្រៃសិក្ខាគឺសិលសមាធិបញ្ញាឲ្យដល់ព្រមដោយសេចក្តីមិនប្រមាទចុះពេលនោះដើមសាលព្រឹកទាំងគូបានបញ្ចេញផ្កាស្គុះស្គីខុសរដូវក្នុងថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសចូលបរិនិព្វានក្នុងថ្ងៃអង្គារពេញបូរមីខែពិសាខឆ្នាំអាសញ្ញវេលារាត្រីជិតភ្លឺក្នុងប្រជញ្ញ80ព្រះវស្សាគុតសំពុទ្ធបរិស័ទនិមន្តនឹងអញ្ជើញស្ដាប់បច្ឆមពុទ្ធវចនៈគឺអង្វាតរបស់ព្រះសម្មាសម្ពុទ្ធចុងក្រោយបង្អស់ជាភាសាបាលីព្រមទាំងមានសេចក្តីប្រែជាខេមរៈភាសាស្វាធ្យាយដោយយុវសិស្សក្មេងវត្តរាជបូរក្រោមការអប់រំទូមានបង្ហាត់បង្រៀនពីសំណាក់ព្រះមហាវិមលធម្មពិនសែមសេរីសវណ្ណោព្រះរាជគណៈធនៈទូដូចតទៅយោវោអនន្តមគ្គាយមវោចវិនយោចតេសិតោបញ្ញន្តោមនាលអនន្តសភាវៈឯណាគឺព្រះធម៌ក្តីព្រះវិន័យក្តីដែលតថាគន់បានសំដែងហើយបានបញ្ញាណហើយដល់អ្នកទាំងឡាយសោវមេមេចរិយអ្នកសន្តាសភាវៈគឺព្រះធម៌និងព្រះវិន័យនោះលោអំណាអំអំពីតថាគន់ទៅហើយនឹងបានជាគ្រូព្រានប្រដៅនៅអ្នកទាំងឡាយយោកោចេអានន្ទភិក្ខុវេភិក្ខុណីវេឧបាសកោវេឧបាសិកាវេធម្មាអនុធម្មាបដិបន្នោវិហារតិសាមីចេបដិបន្នោអនុធម្មាចារីមនាលអានន្ទបងគួរឯណាមួយគឺភិក្ខុក្តីភិក្ខុណីក្តីឧបាសកក្តីឧបាសិកាក្តីជាអ្នកប្រតិបត្តិធម៌វិន័យតាមសំគាល់ដល់ធម៌វិន័យជាអ្នកប្រតិបត្តិដោយសេចក្តីគោរព
ព្រះពុទ្ធជាបរមអ្នកគ្រូ